ជាតារាចម្រៀងពុកជាតន្ត្រីករទើបបងប្អូនទាំង3ដួងវីរៈសិទ្ធមានទេពកោសលសិល្បៈល្អយ៉ាងនេះកន្លងមកប្រជាប្រិយធ្លាប់លើកយកនៅរឿងរ៉ាវសិល្បៈនិងឯកជនរបស់តារាចម្រៀងលោកដួងវីរៈសិទ្ធដែលមានឈ្មោះពិតមកដួងសិទ្ធមកជម្រាបជូនលោកអ្នកជារឿយៗមកហើយដោយតារាចម្រៀងប្រុសរូបនេះមិនត្រឹមតែជាអ្នកសិល្បៈតែម្នាក់ឯងនោះទេតែលោកនៅមានបងប្រុសបង្កើតឈ្មោះម៉មសំនៀងនិងប្អូនប្រុសពៅឈ្មោះម៉មបច្ចរិតក៏ជាសិល្បករដូចគ្នាដែរដែលឡែកបានលើកយកពីឪពុកម្ដាយរបស់បងប្អូនប្រុសទាំង3ជាអ្នកសិល្បៈខាងលើមកជម្រាបជូនវិញនោះឪពុកម្ដាយរបស់លោកដួងវីរៈសិទ្ធលោកម៉មសំនៀងនិងលោកម៉មបច្ចរិតក៏ជាអ្នកសិល្បៈដែរក្នុងនោះលោកឪពុករបស់លោកមានឈ្មោះថាម៉មវុទ្ធីជាតន្ត្រីករជើងចាស់និងអ្នកម្ដាយជាតារាចម្រៀងចំនួន90មានឈ្មោះថាតុយវីសុតាយានាលោកឪពុករបស់តារាប្រុសទាំង3បានទទួលមរណភាពហើយកាលពីអំឡុងឆ្នាំ2016ចំពោះអ្នកម្ដាយរបស់លោកដួងវីរៈសិទ្ធលោកម៉មសំនៀងនិងលោកម៉មបច្ចរិតដែលជាតារាចម្រៀងចំនួនមុនអ្នកស្រីតុយវីសុតាវិញបើទោះជាបានឈប់លើវិស័យសិល្បៈជាច្រើនឆ្នាំហើយក្តីតែអ្នកស្រីនៅតែស្រឡាញ់ពេញចិត្តការច្រៀងដូចដើមដោយជារឿយៗអ្នកស្រីតុយវីសុតាក៏បានច្រៀងនិងចេញចម្រៀងរួមគ្នាជាមួយកូនកូនទៀតផងជាស្ដែងអ្នកស្រីតុយវីសុតាម្ដាយរបស់លោកដួងវីរៈសិទ្ធលោកម៉មសំនៀងនិងលោកម៉មបច្ចរិតក៏តែងបង្ហាញវត្តមាននៅលើឆាកប្រគំតន្ត្រីនិងច្រៀងចម្រៀងពីដើមធ្វើឲ្យមហាជនផ្ទុះការសរសើរយ៉ាងខ្លាំងក៏ប្រតែទឹកដមសំនៀងរបស់អ្នកស្រីគឺនៅតែពីរោះក្រលួចដូចដើមជាងនេះទៅទៀតមហាជនក៏បានលើកឡើងដែរថាការពិតលោកដួងវីរៈសិទ្ធលោកម៉មសំនៀងនិងលោកម៉មបច្ចរិតមានសំនៀងពីរោះកាត់ទៅរកអ្នកម្ដាយរីឯទេពកោសលផ្នែកតន្ត្រីកាត់ទៅរកលោកឪពុក